ហ្នឹងហើយស្លឹកនៃថ្នាំហ្នឹងណានេះនេះស្លឹកឬក៏ផ្កាអញ្ចឹងបុកលាយជាមួយនិយាយចំបុកបុកវាឲ្យម៉ត់ទៅហើយយកមកបិទកន្លែងពោះចឹកវាដើម្បីវាបឺតពឹសណាហ្នឹងហ្នឹងសម្រាប់អ្នកដែលគាត់មានបញ្ហាពោះបៀតបៀនអីចឹងគាត់យកអាឱសថហ្នឹងទៅគេហៅកញ្ជាន់អាចជ្រូកហ្នឹង អត់សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងពេលនេះខ្ញុំបាទបានមកឃើញឱសថមួយប្រភេទទៀតហើយក៏ចង់ធ្វើបទបង្ហាញចែករំលែកនិងចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងតែម្ដងបាទនឹងឱសថមួយប្រភេទនេះខ្ញុំមើលដំបូងខ្ញុំច្រឡំយិនសិន ច្រឡំដើមយិនសិនខ្មែរយើងមើលដំបូងឃើញផ្កាវាស្តៀងយិនសិនខ្មែរឥឡូវខ្ញុំទុកអានេះនៅនេះចុះហើយខ្ញុំនឹងបង្ហាញអំពីឱសថមួយប្រភេទនេះជាការចែករំលែកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឱសថមួយប្រភេទនេះគេហៅដើមអឺនេះនេះបាទឱសថមួយប្រភេទហ្នឹងគេហៅដើមកញ្ជាន់អាចជ្រូកហ្នឹងហើយដើមកញ្ជាន់អាចជ្រូកហ្នឹងហើយត្រូវហ្នឹងហើយពុកម៉ែបងប្អូនបរិសុទ្ធស្ត្រីដែលគាត់អត់ស្គាល់ហ្នឹងហើយឲ្យស្គាល់ងោះគ្នាទៅនេះបាទឱសថមួយប្រភេទហ្នឹងមានឈ្មោះថាកញ្ជាន់អាចជ្រូកឥឡូវខ្ញុំជីកយកមើមចែកជូនទៀតនេះកន្លែងនេះនេះក៏យើងមានមើមដែរបាទតែដើមវាតូចអញ្ចឹងខ្ញុំជីកយកមើមដូចយិនសិនណាយើងមើលស្រួលស្រួលយើងច្រឡំដូចណាស់បាទមុនដំបូងខ្ញុំស្មានតែយិនសិនខ្មែរខំតអថាអូត្រូវប៉ានហើយប៉ុណ្ណេះប៉ុណ្ណេះដឹងអែម៉ាស់ដល់ពេលពិនិត្យមើលស្លឹកបានដឹងថាអូមែនផងហ្នឹងហើយជាដៀងរឹសយិនសិនអញ្ចឹងណាខ្ញុំជីកទៀតជីកទៀតបាទហ្នឹងដើមតូចតូចដុះក្បែរគ្នាច្រើនអញ្ចឹងក៏ខ្ញុំជីកកោះឲ្យមើលទៅតែងាយស្រួលទេបាទក្នុងការធ្វើបទបង្ហាញចែករំលែកនៅឱសថចែកជូនពុកម៉ែបងប្អូនអរគ្នាមិនធម្មតាទេឱសថមិនសិតតែជាការស្រួលទេបាទច្រើនណាស់នេះខឹបឬសូខឹបខឹបហ្នឹងមិនមែនខឹបថ្នាំទេបាទខុបមើលរើការប៉ុណ្ណឹងក៏គេហៅយិនសិនដែរគាត់មិនមែនជាឈ្មោះយិនសិននេះល្អមែនតើបាទដើម្បីធ្វើបទបង្ហាញអំពីរឹសបាទពុកម៉ែបងប្អូនទាំងគ្នាចំពោះរឹសរឹសនេះគឺរឹសគេហៅថាដើមហ្នឹងហើយកញ្ជាន់ណាណាកញ្ជាន់អាចជ្រូកនេះជាប្រភេទឱសថដ៏ល្អវិសេសមួយអ្នកដែលមានបញ្ហារលាកបំពង់កយករឹសណាយករឹសនៃឱសថគេហៅថាកញ្ជាន់កញ្ជាន់អាចជ្រូកហ្នឹងណាយកទៅដាំទឹកពិសាដោយប្រើបរិមាណ20ក្រាមទៅ30ក្រាមចំពោះទឹកយើងប្រើ2លីត្រកន្លះហ្នឹងយើងត្រូវការដាំនៅរឹសរបស់ឱសថហ្នឹងគឺជួយព្យាបាលរោគអ្នកដែលមានបញ្ហារលាកបំពង់កនិងឈឺបំពង់កអញ្ចឹងណាអញ្ចឹងចំពោះកញ្ជាន់នៃកញ្ជាន់អាចជ្រូកនេះមិនមែនថាតតរឹសក៏ទៅជាថ្នាំដែលសម្រាប់ព្យាបាលរោគបំពង់កទេការពិតទាំងដើមទាំងអស់ហ្នឹងក៏ប៉ុន្តែចំពោះរឹសណាវាមានប្រសិទ្ធភាពខ្លាំងជាងដើមណាខ្លាំងជាងដើមហើយរឹសនេះសោតគេអាចយកធ្វើជាយិនសិនបើកម្លាំងផងដែរបាទហើយអ្នកដែលមានបញ្ហាឈឺពោះរាកមូលអីអីអីជាដើមហ្នឹងប្រើទៅគឺមិនខកបំណងទេបាទហ្នឹងចំពោះរឹសឥឡូវត្រឡប់មកវិញខ្ញុំបាទនឹងបង្ហាញអំពីដើមអញ្ចឹងចំពោះដើមគឺយើងយកទៅធ្វើជាថ្នាំសម្រាប់គ្រុនជំងឺគ្រុនណាបាទប្រភេទយើងកើតជំងឺគ្រុនគ្រុនចាញ់អីចឹងណាអ្នកកើតជំងឺគ្រុនក្តៅគ្រុនចាញ់គ្រុនពោះវៀនគាត់អាចយកដើមហ្នឹងយកទៅកាប់មិនបាច់ច្រាំក៏បានដែរកាប់កង់កង់យមើលខ្ញុំបាទកាប់ឲ្យមើល កាប់ចេះបាច់ច្រាំទេណាហ្នឹងហើយកាប់មួយកនកននេះបាច់ច្រាំទេតែដោយសារខ្ញុំអត់មានអីដាក់ទ្របអញ្ចឹងខ្ញុំកាប់លើដីហ្នឹងតើពុកម៉ែបងប្អូនកាត់យល់យល់ខ្លួនឯងទៅណាហ្នឹងហើយបាទចំពោះដើមគឺយើងនេះកាប់អង្គន់អង្គន់អញ្ចឹងមកកាប់អង្គន់អង្គន់ដូចខ្ញុំកាប់ហ្នឹងណាបាទបាច់ច្រាំទេណាអង្គន់អង្គន់អញ្ចឹងមកចំនួនបរិមាណ10ក្រាម20ក្រាមទៅ30ក្រាមប្រើទឹក2លីត្រកន្លះទៅ3លីត្រក្នុងមួយថ្ងៃយើងប្រើចំនួនថ្នាំប៉ុណ្ណឹងព្យាបាលអ្នកមានបញ្ហារោគគ្រុនចាញ់គ្រុនពោះវៀនរលាកពោះវៀនហើយជាពិសេសទៀតនោះគឺគាត់កើតជំងឺមួយគេហៅថារាគមួលនឹងគឺអាចជួយព្យាបាលបានសរុបមកទាំងអស់ដើមនឹងទាំងអស់ដកតែស្លឹកមួយចេញទេស្លឹកគេអត់ឲ្យយកទៅដាំទឹកពិសាទេណាមិនបាច់យកទៅដាំទឹកពិសាទេបូតវាយកស្លឹកចេញទៅហ្នឹងហើយហើយបើយើងដាក់ស្លឹកគឺវាឆាប់រលួយខ្លាំងនឹងបើយើងត្រាំមួយស្រាអីហ្នឹងណាឆាប់រលួយអញ្ចឹងកុំអីកុំដាក់ណាបើសិនជាយើងយកទៅដាំទឹកយើងបេះស្លឹកចេញព្រោះស្លឹកគេប្រើជាមួយនឹងអ្នកដែលមានបញ្ហាពឹសឧទាហរណ៍គាត់ត្រូវពោះចឹកគេយកស្លឹកហ្នឹងឯងយកទៅបុកហ្នឹងហើយស្លឹកនៃថ្នាំហ្នឹងណានេះស្លឹកឬក៏ផ្កាអញ្ចឹងបុកលាយជាមួយនិយាយចំបុកបុកវាឲ្យម៉ត់ទៅហើយយកមកបិទកន្លែងពោះចឹកវាដើម្បីវាបឺតពឹសណាហ្នឹងហ្នឹងសម្រាប់អ្នកដែលគាត់មានបញ្ហាពោះបៀតបៀនអីចឹងគាត់យកអាឱសថហ្នឹងទៅគេហៅកញ្ចន់អាចជ្រូកហ្នឹងយកស្លឹកយកទៅបុកបិទទៅហ្នឹងហើយហើយបន្ទាប់មកយើងបញ្ជូនទៅពេទ្យអីទៅទៅណាអាហ្នឹងចេះការពារការពារទៅណានឹងចំពោះអ្នកដើរព្រៃសម័យមុនគាត់មានថ្នាំពេទ្យដូចឥឡូវណាអត់ទេគឺកញ្ចន់អាចជ្រូកនឹងឯងជាថ្នាំសម្រាប់បន្សាបពឹសពោះហ្នឹងហើយហ្នឹងមួយផ្នែកចំពោះស្លឹកអញ្ចឹងមួយផ្នែកមួយផ្នែកទៀតសម្រាប់អឺរឹសគឺយើងយកព្យាបាលដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងណាបញ្ជាក់ខាងដើមអញ្ចឹងហើយចំណែកដើមដើមហ្នឹងគឺយើងយកកន់កន់អញ្ចឹងសម្រាប់អ្នកដែលមានបញ្ហារលាកពោះវៀនណារលាកពោះវៀនឬក៏កើតជំងឺគ្រុនចាញ់អីជាដើមអញ្ចឹងណាគ្រុនចាញ់រលាកពោះវៀនហ្នឹងហើយរាគមួលហើយប្រព័ន្ធរំលាយអាហារមិនល្អគាត់ពិសាហ្នឹងទៅគឺជួយសម្រួលដល់សុខភាពរបស់គាត់ឈឺឆ្អឹងឆ្អែងសរសៃសរសងអីក៏បានដែរមិនធម្មតាណាមួយឱសថមួយប្រភេទតែប៉ុណ្្នឹងសោះទៅជួយគ្រប់សារពាង្គកាយយើងទាំងអស់ពុកម៉ែបងប្អូនទាំងអស់គ្នាវិភាគមើលថ្នាំខ្មែរមិនមែនថ្នាំដែលហូបហើយទៅធ្វើឲ្យខូចកលៀនយ៉ាងណាមិនខ្ញុំមិនពីប្រហែលថ្នាំពេទ្យទេគ្រាន់ថាមិនហូបថ្នាំខ្មែរអត់មានមុខពឹសទេមិនមែនជាព្រួញទេថ្នាំខ្មែរគឺជាខែលសម្រាប់ទៅជួយសុខភាពរបស់គាត់ជាថ្នាំបង្ការសុខភាពរបស់គាត់អញ្ចឹងគាត់ពិសាទៅមិនខុសបំណងទេហើយខ្ញុំបាទបង្ហាញនេះក៏មិនមែនបង្ហាញឲ្យខុសអំពីអ្វីដែលក្រសួងមានការអនុញ្ញាតប្រើដែរយើងមានសិភៅយើងមានឯកសារច្បាប់ត្រឹមត្រូវរបស់យើងអញ្ចឹងណាគ្រាន់តែថាពុកម៉ែបងប្អូនខ្លះឃើញដោះនៅក្បែរផ្ទះដោះនៅក្បែរផ្ទះអត់ដឹងថាវាជាឱសថអីណាជាសិទ្ធិថ្នាំជួយដល់សុខភាពយើងចឹងពិបាកអីពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះស្ត្រីបុរសអីក៏ជួយបានសុខភាពយើងណាកាត់បន្ថយការចំណាយលុយទៅលើថ្នាំពេទ្យផ្ដេសផ្ដាស់ទៅហើយយើងឈឺយើងរកថ្នាំឱសថខ្មែរមកដាំទឹកដោយយើងប្រើបរិមាណថ្នាំឲ្យត្រឹមត្រូវតាមបទបញ្ជាបរិមាណទឹកឲ្យត្រឹមត្រូវតាមអ្វីដែលខ្ញុំបានបង្ហាញពេលដែលទឹកថ្នាំពុះហើយក៏ចាក់មកច្រោះឲ្យបានស្អាតកុំហូបទាំងដោយទាំងកាកទាំងថ្នាំអត់បានទេណាយើងហូបធ្វើម៉េចឲ្យមានការចម្រោះទៅពុកម៉ែបងប្អូនទាំងអស់គ្នាធានាថាពិសាទៅនឹងទទួលបាននៅអត្ថប្រយោជន៍ក្នុងការធ្វើឲ្យសុខភាពខ្លួនឯងនឹងល្អប្រសើរមិនខានឡើយអញ្ចឹងណាបាទចឹងខ្ញុំបាទអត់មានអីច្រើនទេដូចជម្រាបចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងឱសថរបស់ខ្មែរសុទ្ធតែជាឱសថទេពឱសថស័ក្តិសិទ្ធឱសថស័ក្តិសិទ្ធតែខ្ញុំសូមបញ្ជាក់ជាការចែករំលែក កុំឲ្យថាយើងនេះរស់នៅលើដែនដីនៃឱសថការពិតណាអ្នកដែលរស់នៅលើដែនដីនៃឱសថមិនងាយឈឺទេដូចខំពពកប្រុសខ្មែរពីសម័យបរមរានមកគាត់មិនងាយនឹងឈឺទេណារោគធ្មេញរោគពោះវៀនកាពះរបស់គាត់គាត់មិនងាយនឹងមានទេមើលចាស់ចាស់ចំនួនដើមនៅខ្លះអាយុចេញមក130 140ដូចល្អសានអី147វស្សាលោកមិនលោកប្រើនៅឱសថខ្មែរយើងនឹងឯងហើយលោកឪសានលោកល្បីនៅប្រទេសថៃថាជាអីជាគ្រូថ្នាំដល់ពកែណាជាព្រះគេនិយាយពាក្យថាជាស្ដេចឱសថណាដែលបរិជានៅប្រទេសថៃឲ្យរហស្សនាមលោកថាជាព្រះគ្រូរាជឱសថណារាជឱសថហ្នឹងន័យថាពេលដែលបរិជាឈឺគឺ ឲ្យលោកឪសានហ្នឹងជាអ្នកផ្សំថ្នាំហ្នឹងសម្រាប់ព្យាបាលស្ដេចហ្មងអញ្ចឹងណាអញ្ចឹងលោកឪសានលោកមានឧត្តមគតិមនសិការជាតិលោកអត់សុខចិត្តរស់នៅប្រទេសគេទេអត់សុខចិត្តស្លាប់នៅប្រទេសគេទេមករស់នៅប្រទេសខ្មែរអញ្ចឹងនិយាយរឿងហ្នឹងនឹកឃើញគុណលោកឪសានមែនតើណាលោកគុណលោកឪសានអញ្ចឹងខ្ញុំត្រឡប់មកវិញថាខ្មែរយើងចាស់ចាស់បរមបុរាណគាត់ប្រើនៅឱសថខ្មែរធ្វើឲ្យគាត់មានអាយុវែងណាណាដោយលោកឪសាន147ព្រះវស្សាមិនតិចណាបាទចំគួរឲ្យសរសើរលោកក្រៃលែងដែលលោកប្រើនៅឱសថខ្មែរគាត់ទុកមរតកហ្នឹងឲ្យកូនខ្មែរចំនួនក្រោយចុះកូនខ្មែរចំនួនក្រោយមិនក៏ព្រមសាកប្រើប្រើដូចចាស់បុរាណទៅ អញ្ចឹងណាមិនក៏មិនប្រើនាំគ្នាចាប់ផ្ដើមប្រើវិញទៅព្រោះវីដេអូដែលខ្ញុំធ្វើទាំងអស់នេះសុទ្ធតែមានការឯកសារមានអីមិនពិបាកទេហើយក៏ធ្លាប់មានបទពិសោធន៍ក្នុងការចែករំលែកនៅឱសថនិងការព្យាបាលនៅពុទ្ធបរិស័ទចែករំលែកដល់ប្រជាពលរដ្ឋហ្នឹងក៏ធ្លាប់មានដែរសូមបញ្ជាក់មួយកុំអាងថាយើងមានឱសថយើងចូលពាក្យយើងវិញណាកុំអាងថាយើងមានឱសថយើងនាំគ្នាអត់ចេះថែសារសុខភាពអញ្ចឹងទោះបីជាយើងមានឱសថអាទិទេពក៏ជួយមិនបានដែរយើងកាត់បន្ថយខ្លះទៅប្រទេសយើងរុងរឿងរីកចម្រើនដោយសារអីប្រជាពលរដ្ឋមានសុខភាពល្អមានបញ្ញាញាណក្រៃក្រាស់ហ្នឹងហើយហើយជាប្រទេសដែលមានប្រជាពលរដ្ឋឆ្លៀវឆ្លៀសហ្នឹងហើយមានចំណេះដឹងហ្នឹងប្រទេសយើងរីកចម្រើនហើយហើយបើសិនណាប្រជាពលរដ្ឋបច្ចុប្បន្នគាត់នាំគ្នាសម្រុកតែផឹកស្រាផឹកគ្រឿងស្រវឹងហ្នឹងហើយថ្ងៃសៅរ៍អាទិត្យមិនតនេះសបាយពេញភូមិពេញស្រុកអញ្ចឹងពេលដែលគាត់មានជំងឺកើតព្រោះតែរឿងការសបាយហឺហាអស់ទាំងឡាយនោះកើតឡើងមកហ្នឹងហើយពេលដែលមានជំងឺគឺយកទ្រព្យដែលខំប្រឹងរកតែអំបាលបានទៅព្យាបាលរោគឯងទៅពេទ្យឯងអញ្ចឹងការខំប្រឹងរយៈពេលមួយសប្តាហ៍ទាំងអំបាលបានរយៈពេលមួយខែសប្តាហ៍មួយខែទាំងអំបាលបានហ្នឹងយកមកហ្នឹងគឺសម្រាប់តែមើលរោគហ្នឹងតើមានន័យអីអញ្ចឹងប្រទេសវាមិនងាយនឹងរីកចម្រើនទេប្រជាពលរដ្ឋនឹងមានការធ្លាក់ចុះនៅពាក្យមកថាធនធានសេដ្ឋកិច្ចហិរញ្ញវត្ថុមិនខានឡើយអញ្ចឹងខ្ញុំបាទមានអីច្រើនដែលជាការពាក្យចូលក្នុងឱសថនឹងប្រហែលប៉ុណ្ណឹងតែពុកម៉ែបងប្អូនត្រូវមានបញ្ហាសុខភាពមកប្រើមកណានៅឱសថមួយប្រភេទនេះគេហៅថាកញ្ចន់អាចជ្រូកណាមិនមែនក្លិនដូចអាចជ្រូកទេគ្រាន់តែជាឈ្មោះនៃឱសថតែប៉ុណ្ណោះបាទអញ្ចឹងអត់អីច្រើនទេមានតែការចែករំលែកចែកជូនពុកម៉ែបងប្អូនតគ្នាប្រហែលប៉ុណ្ណឹងហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនតគ្នានឹងទទួលបាននូវប្រយោជន៍នៅឈ្មោះឬក៏ស្គាល់នៅឱសថមួយប្រភេទនេះទៀតបាទអរគុណច្រើននិងសូមគោរពលាបាទ។